បាទសួស្តីពុកម៉ែបងប្អូនអ្នកតាមដានជាមួយនឹងបាទ Channel YouTube បាទរបស់ប៉ោយប៉ែតធុងបាសក៏ដូចជា BL Sound បាទថ្ងៃនេះខ្ញុំមានជាមួយនឹងការរៀបចំធ្វើតេស្តធុងសលេងបាទខ្នាត3ទឹកណាគឺបាទចំនួន1គូបាទទាំងអស់យើងមាន2គូក៏ប៉ុន្តែវីដេអូនេះខ្ញុំលើកមកបង្ហាញជូនបងប្អូនតែមួយគូទេដោយសារតែទីតាំងយើងវាចង្អៀតអញ្ចឹងតេស្តម្ដងមួយគូទៅបាទហើយក៏ខ្ញុំបង្ហាញបងប្អូនតែមួយគូទេបាទបងប្អូនអ្នកចង់បានជាមួយនឹងធុងសំឡេងណា បាទខ្នាត3ទឹកប្រើអាជីវកម្មក៏បានលក្ខណៈគ្រួសារក៏បានណាអាចមើលបានប្រភេទនេះបាទប្រភេទនេះគឺសំឡេងរៀងខ្លោងឆ្ងាយបន្តិចសម្រាប់ធុងណាប្រុស spec វារៀងខ្ពស់គួរសមអញ្ចឹងតាក់ទងជាមួយនឹងបងប្អូនបាទដែលចង់បានសំឡេងបែបផ្លោងឆ្ងាយឆ្ងាយបាទអាចមើលជាមួយនឹងប្រភេទនេះបានណាបាទប្រភេទ Nexo បាទធុង3ទឹកណានេះគឺយើងអាចអានេះយើងអាចបញ្យួរបានណាយើងអាចដាក់វាមានដែកនៅខាងលើនេះណាហើយខាងក្រោមមានដូចកំប៉ុងណាសម្រាប់ឲ្យយើងធ្វើការដាក់ជើង stand បានបាទដៃចាប់បាទដៃក្នុងបាទដៃចាប់ខាងដៃគឺមានកន្លែងចាប់គឺមានកន្លែង3ជ្រុងណាសម្រាប់ការចាប់បាទនេះគឺសំណាញ់បែបនេះវាយប៉ោងខុំពីខាងក្នុងមួយជាន់បាទនេះសម្រាប់ខាងក្រោយនេះ តម្លៃបងប្អូន chat ចូលមកក្នុង Facebook Page ណាគឺប៉ោយប៉ែតថងបាសក៏ដូចជា BL Sound តំណតំណងបានតាមរយៈលេខ Telegram បាទគឺ015 905និង905បាទបងប្អូនអ្នកតាមដាននៅក្នុង Channel YouTube បាទខ្ញុំអត់សូវបានចេញវីដេអូទេបាទព្រោះមួយរយៈនេះគឺរវល់ច្រើនអញ្ចឹងអត់មានពេលសូវបានធ្វើវីដេអូប្រហែលទេណាសម្រាប់បងប្អូនអ្នកតាមដានអាចអត់ទាន់បានចូលទៅ follow page នៅក្នុង Facebook page របស់ប៉ោយប៉ែតថងបាសជួយចូលទៅ follow ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតណាហើយសម្រាប់បងប្អូនដែលតាមដាននៅក្នុង Channel YouTube បាទចង់បានជាមួយនឹងឬក៏ស្រឡាញ់បាទជាមួយនឹងគ្រឿងបំពងសម្លេងមួយណាឬក៏ចង់ដឹងតម្លៃអីវ៉ាន់មួយណាក៏អាច call សួរបានឬក៏ chat មកក្នុង Facebook page បានឬក៏ Telegram បានផងដែរបងប្អូនណាបាទសម្រាប់វីដេអូនេះគឺខ្ញុំខ្លីៗប៉ុណ្ណឹងណាគ្រាន់ចែកជូនបងប្អូនអ្នកដែលស្រឡាញ់គ្រឿងតន្ត្រីណាឲ្យបានឃើញជាមួយនឹងវីដេអូរបស់ខ្ញុំបាទអរគុណណាជួបគ្នាជាមួយខ្ញុំជាមួយនឹងវីដេអូថ្មីជាបន្តទៀតបាទ bye bye.